អារម្មណ៍ដែលនៅក្នុងចិត្តរបស់លោកក្នុងពេលនោះគឺជាអ្វីទៅអារម្មណ៍របស់ខ្ញុំគឺមនុស្សគួរតែបញ្ចេញអំណាចក្នុងកម្រិតដែលស័ក្តិសមពុំនោះទេអ្នកផ្សេងចេះតែយល់ថានាងងាយស្រួលធ្វើបាបនិងជន់នាងក្រោមជើងពេលនេះលោកយល់ថាបានធូរខ្លះដែរទេអ្នកគ្រូហើខ្ញុំបានធូរហើយត្បិតតែមិត្តរួមការងារគឺមិនចូលចិត្តខ្ញុំដដែលតែខ្ញុំយល់ថាពេលនេះខ្ញុំអាចប្រមូលផ្ដុំអារម្មណ៍ក្នុងការងារបានត្បិតតែមិត្តរួមការងារមិនចូលចិត្តលោកតែលោកដូចជាលេងសូវទទួលឥទ្ធិពលហើយអ្នកមកសុំការប្រឹក្សាពីខ្ញុំជាច្រើនពេលដែលពួកគេទៅវិញហើយយល់ថាស្ថានភាពខ្លួនឯងប្រែជាល្អឡើងដល់សឹមគឺមិនអាចមកទៀតទេប៉ុន្តែលោកសៀមមកលោកនៅតែមកតាមការណាត់ដដែលខ្ញុំយល់ថាខ្ញុំមិនអាចឃ្លាតឆ្ងាយពីទំនាក់ទំនងមួយនេះបានទេលោកសៀមមកខ្ញុំយល់ថាលោកប្រហែលជាមានរឿងចង់និយាយតែលោកមិនតាមបានត្រៀមខ្លួនរួចទេខ្ញុំមិនជាជនរងគ្រោះទេខ្ញុំមិនទៀតទេមិនមែនជាជនរងគ្រោះទៀតធ្វើឲ្យលោកយល់ថាសប្បាយចិត្តទេខ្ញុំមិនសប្បាយចិត្តទេខ្ញុំសុំទោសអ្នកគ្រូហើខ្ញុំសុំទោសខ្ញុំមិនអាចគ្រប់គ្រងខ្លួនឯងបានទេសុំទោសមិនអីទេនៅទីនេះលោកអាចបញ្ចេញអារម្មណ៍ទាំងអស់របស់លោកចេញមកបានហេតុអីទៅខ្ញុំមិនដឹងហេតុអីពួកគេធ្វើបាបខ្ញុំពួកគេរើសអើងខ្ញុំនៅតែមិនយល់ថាខ្លួនឯងនេះបានធ្វើអ្វីខុសដដែលហេតុអីខ្ញុំក៏អាចរីកចិត្តយ៉ាងនេះអញ្ចឹងពួកគេបញ្ច្រកសារខ្ញុំសើខ្ញុំស្ដីឲ្យខ្ញុំក៏ខ្ញុំមិនប្របានចិត្តយ៉ាងនេះដែរហេតុអីក៏ខ្ញុំគ្រាន់តែនិយាយពាក្យនៅក្នុងចិត្តចេញមកខ្ញុំក៏ពិបាកចិត្តហើយហេតុអីទៅអ្នកគ្រូហើតើខ្ញុំនេះសមឲ្យគេរើសអើងអញ្ចឹងទេអ្នកគ្រូហើខ្ញុំសមឲ្យគេស្អប់ខ្ពើមខ្ញុំយ៉ាងនេះកើតដែរនិយាយពាក្យនៅក្នុងចិត្តចេញមកការពារខ្លួនឯងបែរជាអាចយល់ថារីកខ្លួនទៅវិញនិយាយពីកំណត់ប៉ែតប្រកាសដែលនៅក្នុងចិត្តរបស់ខ្លួនឯងចាញ់មកជាវិធីល្អបំផុតដែលការពារខ្លួនឯងនោះតែអារម្មណ៍របស់លោកគឺសុវត្ថិភាពរបស់លោកមិនគួរណាបង្កើតឡើងនៅលើមូលដ្ឋានដែលធ្វើបាបគេនោះទេណែដើម្បីអរគុណឯងគ្រប់វិន័យនៅក្នុងមជ្ឈមណ្ឌលប្រឡងរៀបរៀងពួកយើងដែលចូលក្នុងផ្លូវខុសទៅជោគជ័យពួកយើងបានទិញស្ករទឹកដោះគោជូនកូនម្សាយឯងមកគ្រាប់នេះយកទៅញ៉ាំអាចចុះឲ្យចូលហិចមាត់ឯយ៉ាឥឡូវឆាប់ឡើងឲ្យឆាប់ឡើងពួកឯងធ្វើបែបនេះទេខ្ញុំនឹងប្រាប់គ្រូហើយចង្រៃយោសៀមមកពេលនេះលោកនឹកឃើញមិត្តរួមថ្នាក់ម្នាក់នោះអារម្មណ៍របស់លោកគឺជាអ្វីទៅខ្ញុំរអៀលខ្លួនខ្ញុំស្អប់ខ្លួនឯងខ្ញុំអាចនិយាយប្រាប់អ្នកគ្រូឬក៏នាយកសាលាបានប៉ុន្តែខ្ញុំគ្មានទេខ្ញុំអាចលាក់បាំងដូចជាជនកំសាកម្នាក់គឺដូចជាមនុស្សអត់បានកើម្នាក់ខ្ញុំពួននៅកលៀតមួយគឺខ្ញុំអាចស្ដាប់ឮសម្លេងរបស់ពួកគេខ្ញុំថាគេស្អប់ខ្ពើមខ្ញុំតែក្នុងចិត្តខ្ញុំចង់ធ្វើឲ្យខ្លាំងណាស់ប៉ុន្តែគ្មានមូលហេតុដែលលោកស្អប់ខ្លួនឯងគឺពេលនោះលោកមិនបានជួយដល់គេបើពេលនោះលោកជ្រើសរើសជួយគេលោកជឿថាលទ្ធផលគឺជាអ្វីទៅគេម្នាក់នោះហើយនោះហើយដល់គឺជាគេទៅគេដល់ទៅហើយនោះពេលនេះលោកបាននឹកឃើញអ្វីទៅខ្ញុំត្រូវគេរើសអើងទៀតហើយខ្ញុំត្រូវគេវាយទៀតហើយមានរឿងអីកាត់ឡើងហ៎ព្រោះតែខ្ញុំបានជួយគេពួកគេប្រកាសជាមិនលើកលែងឲ្យខ្ញុំទេពួកគេនៅរកក្រុមស៊ូបានធ្វើបាបខ្ញុំនាងដឹងទេពេលនោះគឺខ្ញុំនៅលួចគិតថាទី
ចាំមកលោកនៅចាំតារាងដែលលោកបានបំពេញនៅពេលមកទីនេះលើកទី1បានទេពេលនោះមានចំណុចមួយសរសេរថាបើខ្ញុំមិនអាចធ្វើការលះបង់គ្រប់យ៉ាងរបស់ខ្ញុំបានគ្រប់ពេលទេខ្ញុំអាចយល់ថាខ្លួនឯងជាមនុស្សអាក្រក់ម្នាក់ហើយនៅក្នុងជួរមួយនេះលោកបានធ្វើសញ្ញាមួយអ្នកគ្រូហាខ្ញុំគឺជាមនុស្សអាក្រក់ម្នាក់ខ្ញុំអាត្មានិយមខ្លាំងណាស់ខ្ញុំអាត្មានិយមប៉ុន្តែសៀមមកលោកយល់ថាលោកមិនសមនឹងឲ្យគេការពារទេលោកការពារខ្លួនឯងមិនខុសទេបើលោកចង់ខ្លាចទៅជាមនុស្សដែលក្លាហានជាងនេះទៀតលោកចង់ទៅការពារគេអញ្ចឹងជាដំបូងអ្វីដែលលោកធ្វើគឺត្រូវការពារខ្លួនឯងឲ្យបានល្អសិនខ្ញុំយល់ថានៅក្នុងពេលនេះខ្ញុំអាចយល់ពីលោកបានខ្ញុំក៏ដឹងថាហេតុអីលោកយល់ថាឯកោតដែរព្រោះពីតូចដល់ធំគ្មាននរណាម្នាក់ដែលឈរនៅក្បែរខ្លួនលោកទេពេលនេះពួកយើងសាកគិតមើលទៅកាត់មើលទៅថានៅក្នុងខួរក្បាលរបស់លោកមានគំនូរមួយផ្ទាំងផុសចេញមកកុំផ្ដោតសម្ពាធអ្វីដល់ខ្លួនឯងឲ្យសោះពេលនេះលោកបានឃើញអ្វីតែខ្ញុំបានឃើញកន្លែងដឹកខ្ញុំធ្លាប់រស់នៅតាំងពីតូចល្អណាស់ពេលនេះលោកគិតថាខ្លួនឯងគឺកំពុងតែស្ថិតនៅក្នុងវ័យកុមារលោកអាចដើរទៅខាងក្រៅបន្ទប់ប្រាប់ខ្ញុំថាខាងក្រៅមានអ្វីខ្លះទៅនេះជាបន្ទប់ទទួលភ្ញៀវរបស់ពួកយើងលោកបានអ្នកម៉ាក់កំពុងតែធ្វើការល្អណាស់ពេលនេះសូមលោកដើរទៅខាងមុខពួកគាត់ហៅពួកគាត់បន្តិចទៅលោកប៉ាអ្នកម៉ាក់ប្រាប់ពួកគាត់ថាលោកនៅក្នុងសាលារៀនមិនសូវល្អទេថ្មីនេះអ្នកមករុំថ្នាក់នៅក្នុងថ្នាក់ចេះតែធ្វើបាបខ្ញុំមែនទេពួកគេដាក់ឈ្មោះក្រៅឲ្យខ្ញុំហើយច្រានខ្ញុំទៀតផងនោះគឺពួកគេលេងសើចជាមួយឯងទេប៉ុន្តែខ្ញុំមិនចូលចិត្តឲ្យគេលេងសើចទេរាល់លើខ្ញុំកាត់ភ្លាមគឺពិបាកចិត្តខ្លាំងណាស់អញ្ចឹងគឺឯងប្រាប់ពួកគេថាឯងមិនចូលចិត្តទៅខ្ញុំប្រាប់ហើយតែពួកគេមិនស្ដាប់អញ្ចឹងឯងកុំទៅរករឿងពួកគេអីខ្ញុំមិនបានរករឿងពួកគេទេមិនមែនអញរករឿងពួកគេមុនពួកគេមិនអាចធ្វើបាបឯងទៅសើមកបើឯងមិនចូលចិត្តឯងត្រូវទៅរកមូលហេតុឲ្យខ្លួនឯងណាដឹងទេម៉ាអ៊ីឯងត្រូវតែរៀនចេះបង្កើតទំនាក់ទំនងល្អជាមួយមិត្តរួមថ្នាក់មិនអាចចេះតែធ្វើដូចជានៅជាមួយលោកប៉ាណាម៉ាក់ចឹងទេងក់ងោដាក់មិត្តរួមថ្នាក់នោះមិនបានទេណាឆ្លាតអ្នកទាំងពីរមិនស្រឡាញ់ខ្ញុំទេមកអីតូចកុំប្របាក់ចិត្តអីពេលនេះពួកយើងនឹងឲ្យឯងដែលធំពេញវ័យហើយឆ្លងកាត់ផ្លូវពេលវេលាត្រឡប់មកវិញប្រាប់ឯងពីរឿងមួយចំនួនដែលខុសប្លែកពីកុមារភាពនេះដល់ឯងល្អទេល្អលោកមកអីពេលនេះគេក៏នៅចំពោះមុខលោកហើយលោកមានរឿងអីដែលចង់ប្រាប់គេដែរទេហេតុអីក៏លោកបានអ្នកម៉ាក់ជួយនិយាយឲ្យគេអញ្ចឹងពួកគាត់មិនជួយនិយាយឲ្យគេទេពួកគាត់គ្រាន់តែមិនដឹងថាគួរជួយឯងយ៉ាងម៉េចប៉ុណ្ណោះពួកគេមិនស្រឡាញ់ខ្ញុំទេពួកគាត់ស្រឡាញ់ឯងពួកគាត់គ្រាន់តែគ្មានពេលវេលាប្រាប់ឯងប៉ុណ្ណោះហេតុអីអ្នកទាំងអស់គ្នាចេះតែលេងសើចជាមួយខ្ញុំមិនចូលចិត្តពាក្យលេងសើចទាំងអស់ហ្នឹងទេរាល់លើខ្ញុំនឹកឃើញភ្លាមខ្ញុំពិបាកចិត្តខ្លាំងណាស់មកអីទាំងនោះមិនជាការលេងសើចទេពួកគេមានចេតនាចង់ធ្វើឲ្យឯងពិបាកប៉ុណ្ណោះហេតុអីក៏ពួកគេចង់ធ្វើឲ្យខ្ញុំពិបាកចិត្តអញ្ចឹងខ្ញុំមិនចង់ធ្វើឲ្យគេពិបាកចិត្តឯងតិចនោះទេណាដឹងដែរទេឯងនិយាយត្រូវ
ធ្វើឲ្យគេពិបាកគឺកំហុសឆ្គងមនុស្សដែលមានចេតនាធ្វើបាបឯទៅនោះគេសុទ្ធតែមិនត្រូវ ប៉ុន្តែខ្ញុំខ្លាចវាយមិនឈ្នះពួកគេខ្លាំងណាស់ ឯងមិនចាំបាច់វាយឈ្នះពួកគេទេឯងគ្រាន់តែការពារខ្លួនឯងបានល្អទៅបើពួកគេចង់វាយឯងត្រូវតែប្រាប់អ្នកគ្រូប្រាប់ប៉ូលីសប្រាប់គេពីរឿងទាំងអស់ដែលឯងបានឆ្លងកាត់នៅពេលនេះគឺកុំជឿលើការគំរាមរបស់គេសោះបែបនេះគឺបានហើយ ខ្ញុំមានតែនៅទីនេះទេខ្ញុំអាចនៅជាមួយលោកបានទេ សុំទោសសុំទោសផង មិនអីទេសេមកគឺខ្ញុំនៅទីនេះអញធំធាត់ឡើងឲ្យបានល្អទៅលាហើយ សៀមពេលនេះលោកយល់ថាបានធូរខ្លះដែរទេ សុំទោសផងអ្នកគ្រូហើមនុស្សប្រុសម្នាក់យំនឹងចំពោះមុខនាងដល់ថ្នាក់នេះខ្ញុំខានឃើញបែបនេះយូរហើយ ខ្ញុំយល់ពីអារម្មណ៍របស់លោកតែខ្ញុំយល់ថាសប្បាយចិត្តណាស់លោកនៅទីនេះបានបញ្ចេញអារម្មណ៍និងសម្ពាធរបស់លោកចេញមកព្រមទាំងពណ៌នាពីរឿងដែលសំខាន់ចំពោះលោកទៀតផង ខ្ញុំនឹងមកម្ដងទៀត ខ្ញុំនឹងរងចាំដល់ការប្រឹក្សាលើកក្រោយរបស់ពួកយើង អ្នកគ្រូហើខ្ញុំចង់ទៅសភាធ្វើជាប្រធានផ្នែករបស់ពួកយើងនាងយល់ថាបានទេ សំណួរមួយនេះຕົកពិភាក្សាគ្នានៅក្នុងការប្រឹក្សាលើកក្រោយទៀតទៅល្អទេល្អអរគុណកុំគួរសមអី ខ្ញុំសុំលេខអ្នកជំនាញផ្នែកទូទៅម្នាក់ ពិតជាសំទោសណាស់ថ្ងៃនេះលេខនេះអស់ហើយ អស់ទៀតហើយ ពិតជាសំទោសណាស់ពុំនៅទេអញ្ចេះចុះខ្ញុំឲ្យលេខតែថ្ងៃស្អែកទៅណាមិញចុះពេលនេះគឺអាចយកលេខតាមអ៊ីនធឺណិតបាន ត្រូវហើយខ្ញុំអាចរកតាមអ៊ីនធឺណិតបានត្រូវទេ ត្រូវហើយ ល្អណាស់ អេខ្ញុំសរសេរពីលំដាប់លំដោយដំណើរការឲ្យមីងចុះមីងអាចទៅវិញឲ្យអ្នកផ្ទះរបស់មីងជួយចាប់លេខឲ្យមីងបានក ូនស្រីខ្ញុំរវល់ណាស់ខ្ញុំមិនដាច់ចិត្តរំខានគេទេមិនអីទេខ្ញុំអាចសាកមើលបានណា ល្អ រស់ដល់ចាស់រៀនដល់ចាស់ខ្ញុំសាកមើលសិន អេឆាប់សិនមានមនុស្សសងលេខវិញហើយ មែនទេខួរក្បាលល្អមិនដូចជាសំណាងល្អនោះទេ ល្អយកទុកទៅ អរគុណខ្លាំងណាស់ សំពីឈាមខ្ពស់ដែរទីនោះ មិនខ្ពស់ទេម្សិលមិញនេះខ្ញុំបានពិនិត្យនៅក្នុងតំបន់របស់ពួកយើងទៀតផងនៅពេលធម្មតាពេលព្រឹកខ្ញុំវាស់ម្ដងហើយពេលល្ងាចវាស់ម្ដងនេះប្រក្តីណាស់ នេះគ្រាន់តែជាសំណួរទូទៅតែប៉ុណ្ណោះនាងមិនចាំបាច់ភ័យទេព្រោះសំពីឈាមខ្ពស់ក៏តែងតែអាចកើតឡើងមានអាការៈឈឺក្បាលនិងក្អួតចង្អោរការពិនិត្យឈាមពិនិត្យទឹកនោមហើយនិងកម្រិតជាតិស្ករក្នុងឈាមនៃតួគ្រប់ផ្នែកសុទ្ធតែមិនសូវមានបញ្ហាធ្ងន់ធ្ងរទេ លោកគ្រូពេទ្យតើខ្ញុំអាចមានដុំសាច់នៅក្នុងខួរក្បាលរបស់ខ្ញុំដែរទេ អញ្ចឹងនាងក្រៅពីឈឺក្បាលនិងក្អួតចង្អោរហើយនៅមានអាការៈផ្សេងទៀតដែរទេ មានពេលខ្លះភ្នែករបស់ខ្ញុំស្រាប់តែព្រិលមើលអ្វីមិនឃើញនោះទេ កត្តាដែលធ្វើឲ្យខ្សែចក្ខុសពិសពិលគឺមានច្រើនណាស់តែក៏មិនអាចជំរុះលក្ខណៈមួយនេះចោលដែរបើនាងតែទៅមានអាការៈឈឺក្បាលវិលមុខក្អួតចង្អោរអាចតែធ្វើការស្កេនខួរក្បាលក្រោមការកំដរពីអ្នកផ្ទះ កម្រងការប្រធានបទថ្មី សបិនអ្វីធ្វើនាងភ័យណាស់នេះ គ្មានអីទេខ្ញុំគិតតែឃើញដល់រឿងដែលមិនល្អមួយចំនួនប៉ុណ្ណឹងបានលោកចូលខាងខ្លាំងមិនអាចចេញបានដល់ថ្នាក់ប៉ះពាល់ដល់ជីវិតប្រកបរបស់លោកទៀតអញ្ចឹងខ្ញុំយកធម្មរដ្ឋឲ្យគួរតែសុំការប្រឹក្សាពីលោក លោកទុំគឺមិនទម្លាប់នៅកន្លែងបិទបាំងចិត្តបាននេះ ជំងឺភ័យខ្លាចភាពបាត់ចិត្តទេកុំប៉ះខ្ញុំលោកអាចចែកឆ្ងាយខ្ញុំតិចបានទេឆាប់ហៅខ្ញុំថា
ចេញទៅតែ ហើយបានជាមីងរបស់នាងហៅថាចិញ្ចិញ ចេញជាឈ្មោះបងប្រុសខ្ញុំពេលដែលគេយកឲ្យឆ្នាំនោះបានស្លាប់បាត់ហើយនៅសុកសង្ឃមិនក៏មានដុំសាច់នៅក្នុងខួរក្បាលអញ្ចឹងអ្នកបន្តអ្នកនាងចាស៊ីភីងអ្នកនាងចាស៊ីភីងលេលេអញនៅផ្ទះហីខ្ញុំស្មានថាអញទៅក្រៅបាត់ហើយ អញចង់ចាញ់ក្រៅហ៎ ត្រូវហើយអញទំនេរកុំចេះតែសម្ងាត់នៅក្នុងផ្ទះអីបាត់ទំនេររកអាឈានឬក៏រកអាយៈចេញទៅក្រៅដើរលេងទៅខ្ញុំពិតជាខ្លាចឯងនៅផ្ទះតែម្នាក់ឯងអបសុកស្លាប់ហើយ អញមានស្នេហាហើយហ៎ ត្រូវហើយ លេលីខ្ញុំដឹងថារយៈពេលនេះខ្ញុំរវល់ណាស់ហើយនេះខ្ញុំមិនអាចចាប់អារម្មណ៍ពីអារម្មណ៍របស់អញបានទេគឺខ្ញុំមករំលងអញហើយសុំទោសផង មិនមែនទេខ្ញុំមានស្នេហាមានអីតាក់ទងជាមួយអញទេមិនអីទេកុំគិតច្រើនពេកណា ខ្ញុំគឺមានន័យថាខ្ញុំមិនសូវមានការចាប់អារម្មណ៍ចំពោះឯងពិតជាបញ្ហារបស់ខ្ញុំមែនបើមានពេលនោះពួកយើងទាំងពីរអ្នកអង្គុយចង់និយាយគ្នាតើល្អទេ អត់ទេអាហើអញត្រូវតែឲ្យខ្ញុំតាមអញជាប់រាល់ថ្ងៃហីដូចជាមនុស្សទំនេរម្នាក់អញ្ចឹងរងចាំឲ្យអញបារម្ភពីខ្ញុំគ្រាន់តែមានស្នេហាប៉ុណ្ណោះមិនអីទេ លេលីអញមានស្នេហាគឺជារឿងល្អណាស់តែខ្ញុំខ្លាចអញធ្វើការដែលភាពឆេវឆាវអញជាវិន័យរបស់ខ្ញុំទេ ខ្ញុំមានស្នេហាខ្ញុំធ្វើការដែលឆេវឆាវស្អីទេ ខ្ញុំមិនមានន័យបែបនោះទេ អញ្ចឹងអញមានន័យថាម៉េចទេ ខ្ញុំយល់ថាលក្ខខណ្ឌសម្ភារៈជាចំណុចដ៏សំខាន់មួយតែខ្ញុំសង្ឃឹមថាអញអាចមើលមនុស្សប្រុសម្នាក់នេះបានច្បាស់តើគេពិតជាស្រឡាញ់អញមែនទេគេមិនចង់ទទួលខុសត្រូវចំពោះអញទេអញត្រូវតែពិចារណាបានល្អផង បានឃើញឡានថ្លៃហើយ ខ្ញុំគ្រាន់តែខ្លាចឯងដូចពីមុនអញ្ចឹង ឈុំតង់ទីខ្ពស់ដូចពីមុនអញ្ចឹងត្រូវគេបោកប្រាស់មែនទេនៅក្នុងផ្នែកឯងខ្ញុំគឺសពនេតកម្មត្រូវទេអញដឹងទេអញជាមិត្តល្អបំផុតរបស់ខ្ញុំតែហេតុអីក៏រឿងមួយនេះខ្ញុំលាក់បាំងនឹងអញរហូតអញ្ចឹងគឺព្រោះតែខ្ញុំទ្រាំមើលរូបរាងដែលអញជួយសង្គ្រោះមនុស្សទាំងអស់នោះមិនបានទេអញដូចជាឈរនៅលើចំណុចខ្ពស់មានសិលធម៌វាយតម្លៃខ្ញុំរហូតមកខ្ញុំធ្វើអ្វីក៏ដូចជាខុសទាំងអស់អញ្ចឹងខ្ញុំនៅចំពោះមុខឯងដូចជាក្មេងម្នាក់ដែលមិនតាន់បាត់ធំក្លិនទឹកដោះម្នាក់អញ្ចឹងបែរហើយខ្ញុំសារភាពថាខ្ញុំចូលចិត្តអ្នកមានខ្ញុំខ្វះអារម្មណ៍សុវត្ថិភាពខ្ញុំចូលចិត្តលោកពូគឺព្រោះតែខ្វះខាតក្តីស្រឡាញ់តែយ៉ាងម៉េចតែខ្ញុំបំពេញជីវិតរបស់ខ្ញុំ លីលីម៉ែនេះអញក៏បាននិយាយដែរអញគឺខ្វះខាតអារម្មណ៍សុវត្ថិភាពហើយនេះអញមិនមែនស្រឡាញ់ពួកគេមែននោះទេអញគ្រាន់តែត្រូវការពួកគេបណ្ដាអញយល់ទេអញស្ដាប់ខ្ញុំនិយាយចាប់សិនបានទេ ខ្ញុំមិនចង់ស្ដាប់ទេ អញស្ដាប់ខ្ញុំនិយាយចាប់សិនបានទេអញមិនមែនស្រឡាញ់ពួកគេដែលពិតប្រាកដទេអញគ្រាន់តែត្រូវការពួកគេតែប៉ុណ្ណោះតែអញជឿខ្ញុំទៅថ្ងៃក្រោយអញប្រកាសជាអាចជួបនឹងមនុស្សដែលស្រឡាញ់អញដោយស្មោះបានមនុស្សដែលស្រឡាញ់ដែលស្មោះជាអ្វីដែរមនុស្សដែលស្រឡាញ់ដែលស្មោះទេអញដឹងទេអញពូកែធ្វើពុតយ៉ាងនេះឱកាសដែលល្អនៅចំពោះមុខអញហើយអញចេះតែកិច្ចវេះអញដឹងថាខ្លួនអញស្រឡាញ់អ្នកណាដែលស្មោះដែរទេអញដឹងថាអញមានភាពក្លាហានសារភាពដែលស្មោះដែរទេអ្វីដែលគួរនិយាយខ្ញុំនិយាយអស់ហើយអ្វីដែលគួរធ្វើខ្ញុំបានធ្វើអស់ហើយឯរក្សាខ្លួនផងទេអ្វីដែលគួរនិយាយខ្ញុំបាននិយាយអស់ហើយអ្វីដែលគួរធ្វើខ្ញុំបានធ្វើអស់ហើយថែរក្សាខ្លួនផងទេ
ជាហួយសុំទោសផងខ្ញុំស្មានមិនដល់ថាអ្នកទាំងពីរអាចឆ្លោះគ្នាព្រោះតែរឿងមួយនេះទេហានតែលីលីធ្វើបែបនេះចំពោះខ្ញុំក៏ប្រតសង្ឃឹមចំពោះខ្ញុំពេកដែរនាងធ្វើបែបនេះតាមពិតក៏ចង់ឲ្យគេល្អដែរខ្លាចគេត្រូវមនុស្សបោកប្រាស់ជាហួយលោកមិនយល់ថាខ្ញុំតែងតែឈរនៅលើចំណុចកំពូលនៃសិលធម៌ទៅជួយសង្គ្រោះមនុស្សទាំងអស់ដែរទេមិនបាញ់និយាយទេហល់ទុននាងមិនបាច់ធ្វើរឿងទាំងអស់នេះឲ្យត្រឹមត្រូវនោះទេជីវិតមិនមែនជាការប្រឹក្សាយោបល់ទេនាងមិនចាំបាច់និយាយពាក្យមួយម៉ាត់ណាក៏ប្រុងប្រយ័ត្នឲ្យត្រឹមត្រូវយ៉ាងនេះទេនាងអាចឆ្លោះគ្នាជាមួយលីលីក៏បង្ហាញពីមនោចេតនាស្មោះបំផុតចេញមកខ្ញុំយល់ថានាងត្រូវដល់ពេលវេលាហើយដល់ទៅខ្ញុំជួននាងទៅបន្ទប់ការក្រែងថ្ងៃនេះនាងមានការផ្សាយផ្ទាល់គឺឥឡូវនេះគឺនៅទាន់ពេលទេឯងពូកែធ្វើពុតណាស់ឱកាសល្អនៅចំពោះមុខឯងចេះតែកិច្ចវេះឯងដឹងថាឯងស្រឡាញ់អ្នកណាដែលស្មោះដែរទេទោះបីជាឯងដឹងតើឯងមានភាពក្លាហានសារភាពដែរទេមិនបាច់ទេខ្ញុំទៅខ្លួនឯងគឺបានហើយបងឈិនផ្ទះការនេះស្អាតណាស់ទៅហើយមិនក៏បងទិញរុក្ខជាតិបៃតងទៀតអញ្ចឹងពេលរសៀលជួបលោកយាយម្នាក់លក់រុក្ខជាតិក្រោមកម្ដៅថ្ងៃខ្លាំងណាស់ហើយក៏ជួយទិញខ្លះទៅចាំមិនដែរក្លិនជីងកាមគឺមិនអន់ទេបងឈិនរបស់នេះឲ្យបងនេះគឺជាស្ថានភាពមួយចំនួនដែលងាយនឹងកើតមានការធ្វើបាបបំផុតព្រមទាំងក្រោយពេលដែលត្រូវគេធ្វើបាបហើយជនរងគ្រោះប្រហែលជាអាចកាត់មានការប្រែប្រួលផ្លូវចិត្តខ្ញុំបានបន្ថែមចូលទៅក្នុងសំណេរអស់ហើយចែកដល់នេះខ្ញុំមានសំណួរខ្លះចង់សួរនេះក្នុងសំណេររបស់នេះបានសរសេរថាអាការៈបែបសម្រុកចូលទៅតើជាអាការៈអ្វីអាការៈបែបសម្រុកចូលគឺមនុស្សដែលឆ្លងកាត់ការឈឺចាប់ហើយអាចមើលឃើញឬក៏យល់សពឃើញការឆ្លងកាត់ដែលពាក់ព័ន្ធនឹងការឈឺចាប់មនុស្សពួកគេអាចទទួលអារម្មណ៍ដឹងពីប្រតិកម្មផ្នែកជីវសាស្ត្រនិងប្រតិកម្មផ្នែកចិត្តសាស្ត្រនៅក្នុងស្ថានភាពដែលស្តៀងគ្នានេះម្ដងទៀតឆាប់ហៅខ្ញុំថាចេញទៀតទៅព្រោះតែឈឺចាប់ខ្លាំងហេតុនេះពួកគេអាចចេញវេះពីស្ថានភាពប្រហាក់ប្រហែលគ្នានេះតែគេគ្រាន់តែឃុំការចងចាំមួយនេះទុកតែប៉ុណ្ណោះមិនមែនលុបបំបាត់ការឈឺចាប់បាននៅពិតប្រាកដទេផ្ទុយទៅវិញនឹងធ្វើឲ្យពួកគេគ្មានឱកាសអាចចេញមកបានទេអញ្ចឹងចាំបាច់គិតបែបនេះបានទេពួកជាងគឺប្រដូចទៅនឹងខួរក្បាលមនុស្សនៅក្នុងបន្ទប់មួយការចងចាំដែលមិនចង់ឃើញអ្វីដូចជាមនុស្សដែលគួរទ្វារមិនឈប់នោះអ្វីតែពួកជាងមើលគេមិនឃើញប៉ុន្តែគួរទ្វារនេះនៅខាងក្រៅរហូតការចងចាំនេះនៅតែមានត្រូវការប្រៀបធៀបនេះស័ក្តិសមខ្លាំងណាស់គឺទៅបីជាទ្វារត្រូវបិទជាប់ហើយក៏ការចងចាំទាំងនេះអាចទម្លុះបង្អួចចូលមកដែរគ្រាន់បើមែនសេលីបើបែបនេះទៀតនេះខ្លាយទៅជាអ្នកគ្រូហើពាក់កណ្ដាលអត់ទេខ្ញុំប្រៀបជាមួយអ្នកគ្រូហើនៅអត់ជើងឆ្ងាញ់ណាស់នៅខាងក្នុងមានពាក្យពេចន៍របស់ផ្នែកចិត្តសាស្ត្រខ្លះខ្ញុំមិនសូវយល់ទេថ្ងៃក្រោយចាំខ្ញុំទៅបញ្ជាក់ជាមួយអ្នកគ្រូផងលោកមានបញ្ហានោះទេសេលីអញ្ចឹងនាងជួយឆែកមើលការចងចាំដែលត្រូវសង្កត់ជាប់នោះបង្ហាញចេញមកខ្ញុំចាំបានថាខ្ញុំធ្លាប់ឆែកមើលខ្ញុំមិនតិចសិននៅត្រង់នេះអាចបង្ហាញចេញមកតាមទម្រង់នៃសម្បត្តិអាក្រក់ម្យ៉ាងទៀតបើមានទស្សនវិជ្ជាប្រហែលគ្នានេះក៏មានម្ដងទៀតប្រហែលជាអាចរំញោចដល់ប្រតិកម្មរបស់គេដែរខ្ញុំដឹងថាឯងចង់សួរខ្ញុំពីស្អីអញចង់សួរថាតើខ្ញុំមានស្នេហាហើយមែនទេបើអញមានស្នេហានោះខ្ញុំនឹងសប្បាយចិត្តចំនួនអញខ្លាំងណាស់តែខ្ញុំបារម្ភណាស់លីលីម៉ានេះអញក៏បាននិយាយដែរអញគឺខ្វះខាតអារម្មណ៍សុវត្ថិភាពហើយនេះអញមិនមែនស្រឡាញ់ពួកគេមែនទេខ្ញុំតែអញអាចស្ដាប់ខ្ញុំនិយាយចប់សិនតើបានទេថ្ងៃក្រោយអញនឹងជួបមនុស្សដែលស្រឡាញ់អញដែលស្មោះម្នាក់មនុស្សស្រឡាញ់ដែលស្មោះជាអ្វីដែរមនុស្សស្រឡាញ់ដែលស្មោះទេអញដឹងទេរយៈពេលរាប់ថយក្រោយ1នាទីដូចជាពលិតារាបំភ្លឺបង្អួចផ្លូវចិត្តដ៏ស្ងប់ស្ងាត់ពេលយប់មិនទាន់មកដល់ធាតុអាកាសត្រជាក់តិចការជជែកកម្សាន្តនៅពេលយប់នឹងចាប់ផ្ដើមហើយបំពង់កននាមស្រួលញ៉ាំតែបន្តិចទៅអរគុណប្រយ័ត្នក្តៅ
មិនក៏ថ្ងៃនេះក្នុងបន្ទប់មានរុក្ខជាតិច្រើនយ៉ាងនេះអញ្ចឹងចង់បាក់សួនរុក្ខជាតិទេ បំភ្លឺយ៉ាងនេះផងពួកគេនិយាយថារុក្ខជាតិបៃតងអាចបន្សុទ្ធនៅខ្យល់អាកាសនិងហិតជីងកាន់ទៅពួកគេនិយាយថាជួយស្ងប់អារម្មណ៍ ពិតជាមិនអន់ទេអរគុណกระดาษនេះមានក្លិនក្រអូបរុក្ខជាតិ ជំនួយស្មារតី មានតុក្កតាមួយទៀតផង ជួយចិត្តអត់ទេខ្ញុំបានទិញវាពីរតុក្កតារីករាយបលីងជួយចិត្តយកមួយទៅផ្ទះទៅ លោករៀបចំរបស់នេះតាំងពីពេលណាទៅ កម្មវិធីនៅសល់3វិនាទីទៀត 3 2 1 សូមស្វាគមន៍ការវិលត្រឡប់មកវិញនេះគឺជាកម្មវិធីជជែកកម្សាន្តនៅពេលយប់បន្ទាប់ពីប្រធានបទដែលពួកយើងចង់និយាយនៅតាក់ទងទៅនឹងសាលារៀនតើអ្នកគ្រូហើយអាចឆ្លងកាត់ពេលវេលាទៅសាលារៀនវិញនៅក្បែរខ្លួនមិត្តភ័ក្តិរបស់នាងដែលត្រូវរើសអើងដែរទេរាល់លើកគេមានតែសម្លឹងមួយមុខរួមថ្នាក់លេងសើចជាមួយគេតែគេមិនអាចចូលរួមជាមួយពួកគេបាន ខ្ញុំគិតថាខ្ញុំអាចនិយាយប្រាប់គេថាអ្នកមិនមែនអាចចោលម្នាក់ឯងទេសតវត្សទី 17 មានកវីអង់គ្លេសដ៏ល្បីឈ្មោះម្នាក់ធ្លាប់និយាយថាគ្មាននរណាម្នាក់ជាកោះអាចកោស្ថិតនៅកណ្ដាលមហាសមុទ្រតែម្នាក់ឯងនោះទេមនុស្សម្នាក់គឺដូចជាដីដ៏តូចមួយដុំផ្សារភ្ជាប់ខ្លាយទៅជាដីគោកមួយផ្ទាំងខ្ញុំថាពេលនោះលោកប្រកាសជាអាចគិតថាហេតុនេះក៏ខ្ញុំអាចឆ្លងកាត់ឆាកជីវិតដែលវីវយ៉ាងនេះអញ្ចឹងជីវិតក្នុងសាលារៀនក្រែងគួរតែមានពលិតចេះតែចង់ជាពេលវេលាដ៏ល្អមួយហ៎តែពេលនេះអ្នកកំពុងតែស្ថិតនៅក្នុងផ្លូវក្រំដីដ៏តូចមួយហើយវែងមួយមើលទីបំផុតមិនឃើញទេបើពេលនេះអ្នកកំពុងស្ថិតនៅក្នុងស្ថានភាពបែបនេះអ្នកត្រូវប្រាប់ខ្លួនឯងថាកុំគិតតែពីបន្ទុកខ្លួនឯងអី តាមពិតទៅជាទង្វើនរណាម្នាក់ជាពិសេសការធ្វើបាបនៅក្នុងសាលារៀនឬក៏អំពើហិង្សានៅក្នុងទម្រង់ផ្សេងគ្នាមូលហេតុដែលហៅថានៅពីក្រោយខ្នងនេះប្រកាសជាបង្កឡើងដោយសង្គមគ្រួសារឬក៏ជាមិត្តភ័ក្តិកត្តានេះគឺបង្រួមចូលគ្នា និយាយតាមផ្នែកចិត្តសាស្ត្រមនុស្សម្នាក់ដែលទទួលរងឥទ្ធិពលនាពេលអនាគតប្រហែលជាអាចមានការវាយប្រហារក្នុងសង្គមឬក៏មានទង្វើដកថយពីក្នុងសង្គមឬមួយក៏គ្មានទង្វើអ្វីទាំងអស់គ្រាន់តែទទួលឥទ្ធិពលពីផ្លូវចិត្តហើយនឹងអារម្មណ៍តែប៉ុណ្ណោះ មិនខុសទេមិនថាជាការបញ្ឈឺឬក៏សារចំអកតាមពាក្យសម្ដីការបំផ្លាញសម្ភារៈពាក្យចចាមអារាមអញ្ចឹងវានឹងអាចរើសអើងជាមួយនរណាម្នាក់តែនេះសុទ្ធតែជាទង្វើកោងកាច មែនហើយចំណុចដែលមានកម្លាំងបំផ្លាញបំផុតរបស់វាគឺពួកវាអាចធ្វើឲ្យពួកយើងយល់ថាទុនខ្សោយអាក្រក់គ្មានជំនួយម្យ៉ាងទៀតចំណុចនេះនឹងមិនអាចកែប្រែបានជារៀងរហូត នៅទីនេះខ្ញុំនៅចង់និយាយពីមួយម៉ាត់តែពិតនៅក្នុងពិភពពួកយើងមិនមែនត្រជាក់ស្លេកគឺមុខមាត់អាក្រក់ដូចជាការនិយាយ មែនហើយមិនកិច្ចវេះមិនស្ងប់ស្ងាត់មិនបង្ហាញភាពទុនខ្សោយខ្ញុំចង់យកពាក្យមួយម៉ាត់នេះទៅជូនដល់អ្នកដែលស្ថិតក្នុងស្ថានភាពបែបនេះគ្រប់គ្នាឲ្យតែអ្នកត្រការអ្នកព្រមហុចដៃអ្នកព្រមហាងមាត់គង់តែមានតែជាដែលប្រកាសស្ដាប់មួយគូត្រង់ចាំអ្នកនោះទេអ្នកមិនមែនអាចកោម្នាក់ឯងទេអ្នកអាចកែប្រែខ្លួនឯងបាន អ្នកមិនមែនអាចកោនោះទេគឺពិតជាសម្ដីដ៏កក់ក្ដៅមួយអញ្ចឹងអ្នកគ្រូហើយខ្ញុំនៅមានពាក្យមួយចង់សួរអញ្ចឹងចំពោះមនុស្សធ្លាប់ធ្វើខុសហើយក៏ចង់កែតម្រូវមកវិញចង់និយាយពាក្យសំទោសមួយម៉ាត់ទៅកាន់មនុស្សដែលខ្លួនធ្លាប់ធ្វើអកិច្ចចាំអញ្ចឹងគួរសំទោសបែបណាទៅវិញ ខ្ញុំគិតថាគួរតែទុកច្រកចេញមួយឲ្យភាពស្លូតបូតផងចុះ ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាកម្មវិធីជជែកលេងកម្សាន្តនៅពេលយប់នេះគឺកំដរអ្នកទាំងគ្នាដល់ត្រឹមនេះពួកយើងនឹងជួបគ្នានៅកម្មវិធីលើក្រោយទៀតអាឈានមកនេះមកផ្លែតនាងចាំមកផ្លែតសិន សុំទោសផងហើទុនតើខ្ញុំបានធ្វើអ្វីខុសហើយមែនទេបើសិនជាខ្ញុំធ្វើឲ្យនាងមិនសប្បាយចិត្តនោះពេលដែលនាងជេរខ្ញុំបាយខ្ញុំចាត់ការខ្ញុំយ៉ាងម៉េចក៏ខ្ញុំមិនតសុំទោសខ្ញុំមិនអាចថតកម្មវិធីនេះជាមួយលោកបានទេហើយទេបើសិនជាមានរឿងមិញនេះខ្ញុំសុំទោសនាងជាបញ្ហារបស់ខ្ញុំមិនអាចនៅក្នុងបន្ទប់ដែលគ្មានបង្អួររយៈពេល3ម៉ោងបានទេខ្ញុំច្បាស់ជាធ្វើមិនបានទេសួស្តីប្រិយមិត្តទាំងអស់គ្នាពេលនេះកំពុងតែធ្វើការចាប់ផ្សាយកម្មវិធីជជែកគ្នាលេងនៅពេលយប់ខ្ញុំគឺជាពិធីកររបស់អ្នកទាំងអស់គ្នាឈិនខៃអ៊ីហើយដៃគូរបស់ខ្ញុំនោះគឺនាងហូតុននេះគឺជាទម្រង់ឃោសនាដែលស្ថានីយ៍បានកំណត់ឲ្យពីមុនក៏ធ្លាប់ថតដែររូបអ្វីទៅខ្ញុំថារូបឃោសនាជាមួយលោកឯងខ្ញុំគឺជាដៃគូរបស់នាងដៃគូធំនាងមិនទាំងអាចមានចិត្តសាហាវយ៉ាងនេះបានទេជូតកោះរបស់លោកចេញតែសត្វតាជាធូលី
បើមានថ្ងៃណាមួយនាងត្រូវការស្ដាប់ខ្ញុំជាពិសេសនាងអាចងាកមករកខ្ញុំនៅកំដរនាងហត់ទៅចាំខ្ញុំមក plan តងជិះកំពុងរៀបចំទិន្នន័យបន្តិចទៀតនេះខ្ញុំជួយនាងត្រឡប់ទៅវិញ កុំអីលោកយកទៅវិញទៅខ្ញុំនឹងភ្លេចស្រោចទឹកហើយ ក្រែងនៅមានលីលីទីមែនទេគឺអាចនឹងមើលថែ មិនអីទេខ្ញុំមិនយកទេ ចាំមិនហ្នឹងមិនស្រួលខ្លួនណាអញ្ចឹងត្រូវការខ្ញុំជូននាងទៅវិញណាទេ មិនបាច់ទេថ្ងៃនេះខ្ញុំទៅផ្ទះម៉ាក់របស់ខ្ញុំមិនទៅបន្ទប់ប្រឹក្សាយោបល់ទេក្រែងលោកទៅធ្វើការទៀតទេទៅចុះ អាជឿន អញ្ចឹងល្អនាងទៅដល់ផ្ទះទេប្រាប់ខ្ញុំផង ឈិនខៃអ៊ីអរគុណរបស់ដែលលោករៀបចំជូនខ្ញុំទាំងអស់នេះ ថាម៉េច អរគុណ សំរុំតុកផងបន្តិចទៀតសំនឹងវិញ ពួកលោកចង់ធ្វើអី ចាត់ទៅឲ្យនាង ពេលដែលលោកនិយាយមែននេះខ្ញុំស្ដាប់ឮអស់ហើយខ្ញុំប្រាប់ពួកលោកចុះគិតក៏មិនបាច់គិតដែរ ទឹកពេលឲ្យលោក10វិនាទីចេញទៅ បើមិនទៅទេខ្ញុំប្រឹងពលីហើយបើមិនចង់ចូលប៉ប៉ូលីទេឆាប់ចាញ់ទៅផ្ដោះជំរឿពីដល់នាងទី1ឲ្យខ្ញុំខ្លាចតែជាគ្រូប្រឹក្សាផ្នែករបស់នាងទី2ឲ្យខ្ញុំខ្លាចតែជាមិត្តល្អរបស់នាង ខ្ញុំរើសយកទី មានមនុស្សជាច្រើនកាត់មកគឺរំអាងស្គាល់ចេញមកតែម្ដងថ្មីត្បិតតែពួកយើងគ្មានអាងស្គាល់តែពួកយើងក៏អាចឲ្យគ្នាផ្ដោះភាពកក់ក្ដៅបានដែរ 2បានជួបនាងពិតជាល្អមែន ខ្ញុំក៏អញ្ចឹងដែរ ដំឡូងដល់ហើយអាចចាដំឡូងបានហើយក ូនល្អអ្នកម៉ាក់ចូលចិត្តញ៉ាំជាងគេនោះគឺជាដំឡូងមើលឯងចាស់ម៉ាក់ប្រាប់ឯងចាស់ណាតុនឯងត្រូវតែរៀនធ្វើម្ហូបឲ្យបានល្អហើយគឺត្រូវចាប់អារម្មណ៍នៃរឿងមួយនេះផងយ៉ាងហោចណាស់ឯងត្រូវធ្វើដូចម៉ាក់អញ្ចឹងពុំនោះទេពេលអ្នកម៉ាក់ស្លាប់ហើយគឺដាច់ពោះស្លាប់ហើយ ម៉ាក់និយាយអីហ្នឹងម៉ាក់ទៅទីណាខ្ញុំទៅទីនោះបើម៉ាក់ស្លាប់បាត់ខ្ញុំក៏ស្លាប់ទៅតាមម៉ាក់ដែរ អេមិនបានទេមិនអាចតាមម៉ាក់ជាប់ទេម៉ាក់មានជំងឺស្អាតឯងថ្មីនេះយ៉ាងម៉េចហ្នឹង នៅតែយល់ស័ព្ទអាក្រក់ទៀតទេអាយ៉ាយ៉ាងម៉េចឯងមិនអីទេហ៎ឯងនៅតែយល់ស័ព្ទអាក្រក់ទៀតមែនទេ គឺបែបនោះឯងម៉ាក់ប៉ុន្តែតែម៉ាក់ទៅនៅជាមួយខ្ញុំទៅ ម៉ាក់មិនចង់នៅជាមួយឯងទេពេលនេះម៉ាក់នៅម្នាក់ឯងគឺល្អខ្លាំងណាស់ អញ្ចឹងខ្ញុំមកនៅជាមួយម៉ាក់វិញ ឯងនៅជាមួយម៉ាក់រៀបការមិនចេញទេមិនបានទេតែឆ្លោះគ្នាជាមួយនឹងលីលីហើយមែនទេ អត់ទេខ្ញុំគ្រាន់តែយល់ថាបើខ្ញុំមកនៅផ្ទះវិញនោះរាល់ថ្ងៃតែធ្វើការនៅទីនោះយ៉ាងហោចណាស់ក៏មានរបៀបមួយយ៉ាងដែរ និយាយពីរបៀបស្អីទៅកុហកម៉ាក់និយាយកុហកមិនមុខក្រហមសោះតែឯងឆ្លោះគ្នាហ៎ គ្មានទេ ម៉ាក់ប្រាប់ឯងចាស់ណាតុនមានបញ្ហាខ្លះម៉ាក់ត្រូវតែនិយាយជាមួយឯងឲ្យបានល្អឯងត្រូវតែស្ដាប់ណាពួកយាយចាស់យើងទាំងអស់នេះបាននិយាយពីមនោសញ្ចេតនានៅក្នុងលោកឯងនិយាយជាមួយនឹងឯងបាន7យប់7ថ្ងៃ ខ្ញុំគឺចេះស្ដាប់បាននិយាយអញ្ចឹងម៉ាក់ឆាំនិយាយប្រាប់ខ្ញុំ7យប់7ថ្ងៃមក មែនទេល្អម៉ាក់ប្រាប់ឯងចាស់ណាកូនចំគួតឯងនេះពេលធម្មតាមើលទៅមានស្មារតីក្លាហានណាតាមពិតអ្នកម៉ាក់ដឹងច្បាស់បំផុតនៅក្នុងចិត្តឯងទុនខ្សោយណាស់ស្លូតបូតណាស់មានរឿងអ្វីក៏មិនអាចលាក់ទុកនៅក្នុងចិត្តបានដែរត្រូវទេទុនគឺអញ្ចេះទេណាឯងដឹងថាមនុស្សម្នាក់ដែលឯងបានជួបនៅក្នុងជីវិតរឿងរ៉ាវនីមួយមើលទៅគឺមួយកំណាត់តូចឯងដូចជាមិនអី
បោះបង់ចោលក៏បោះបង់ទៅជួបបញ្ហាខ្ញុំក៏កិច្ចវេះដែរមិនដោះស្រាយទេអញ្ចឹងឯងដឹងថាឆាកជីវិតជាអ្វីទេរឿងមួយនេះគឺមានមនុស្សម្នាក់ផ្សារគ្នាម្ដងហើយម្ដងទៀតជួបជុំគ្នានៅជីវិតចុងក្រោយរបស់ឯងមិនអាចចេះតែកិច្ចវេះបាននោះទេជួបបញ្ហាកិច្ចវេះបោះបង់ចោលអញ្ចឹងគឺមិនល្អទេណាណែម៉ាក់មិនដឹងថាពួកឯងមានទំនាស់អីទេមិនថាអ្នកណាខុសអ្នកណាត្រូវឯងចិត្តតលៀងតិចទៅមិត្តភក្តិដែលល្អយ៉ាងនេះបោះបង់ចោលដល់បែបនេះគឺត្រូវទៅប្រឈមមុខនឹងភាពក្លាហានកិច្ចវេះពីបញ្ហាដោះស្រាយមិនបានទេស្ដាប់បានទេឯងដឹងតែไปឯងជាសត្វមូសហ៎ម៉ាក់ឆាំនិយាយតែខ្ញុំដឹងហើយឈប់និយាយហើយទុនអ្នកម៉ាក់សង្ឃឹមថាឯងនិងលីលីអាចរស់នៅបានសុខអ្នកម៉ាក់គិតថានៅក្បែរខ្លួនឯងមានមនុស្សម្នាក់នៅកំដរឯងទោះបីជាថ្ងៃក្រោយម៉ាក់លែងនៅហើយក៏ពួកឯងអាចមើលថែគ្នាបានដែរអ្នកម៉ាក់ក៏ទុកចិត្តហើយដែរពេលរាជចូលមកហើយនៅមានបញ្ហាអ្វីតាក់ទងជាមួយនឹងមេការបានគ្រប់ពេលបន្ទាប់មកបងនឹងជួយទិញសម្ភារៈប្រើប្រាស់ខ្លះឲ្យអូនទៀតមិនចាំបាច់បារម្ភទេល្អចាំមិននឹងបងពិតជាស្មានបណ្ដាលថាគូប្រកួតប្រជែងរបស់បងគឺជាមនុស្សស្រីម្នាក់នោះទេបើអូននៅឈឺចិត្តទៀតនោះបងនឹងប្រច័ណ្ឌជាមួយនឹងហើទុនហើយមិនពេលដែលខ្ញុំទេបាននិយាយពាក្យធ្វើគេឈឺចាប់ខ្លាំងណាស់ខ្ញុំក៏មិនដឹងថាខ្ញុំយ៉ាងម៉េចដែរខ្ញុំយល់ថាខ្ញុំអាត្មានិយមណាស់ហើជាមនុស្សដែលមិនចេះបង្ហាញពីអារម្មណ៍របស់ខ្លួនឯងនៅមុននេះទេលើកនេះគេប្រកាសជាឈឺចិត្តស្លាប់ហើយបងដឹងទេមានម្ដងក្រុមហ៊ុនយើងមានកម្មវិធីខ្ញុំនាំគេទៅខាងក្រៅគេត្រូវគល់ឈើនោះដែលមានទម្ងន់រាប់រយតោនធ្លាក់ពីលើគេក៏មិនបានប្រាក់ខ្ញុំដែរក្រោយមកគេទ្រាំនឹងកម្មវិធីបញ្ចប់គេដាក់ប៉ាំងពីត្រឡប់ទៅផ្ទះវិញទឹកខ្ញុំដឹងគេនិយាយថាគេមិនបានប្រាក់ខ្ញុំគឺមិនចង់ឲ្យអ្នកទាំងអស់គ្នាខូចអារម្មណ៍ខ្លាចខ្ញុំគិតតែពីមើលថែគេបែបនេះឯងគឺគិតតែអារម្មណ៍របស់គេរស់នៅដោយភាពប្រុងប្រយ័ត្នតាំងពីតូចមកខំទ្រាំតាំងពីដើមតែខ្ញុំដឹងថាតាមពិតក្នុងចិត្តរបស់គេឯកោខ្លាំងណាស់ខ្ញុំជាមិត្តល្អបំផុតរបស់គេខ្ញុំនៅធ្វើបាបគេទៀតខ្ញុំសំនឹងស្លាប់ខ្លាំងណាស់ពេលនេះខ្ញុំទៅបាត់ហើយសូម្បីតែមនុស្សម្នាក់ដែលអាចនិយាយគ្នាបានក៏គ្មានដែរអូនគ្រាន់តែមិនចង់ធ្វើបាបគេតែប៉ុណ្ណោះអ្នកទីពីរជាបងប្អូនល្អដូចជាកៅអៀកដែលបិទជាប់គ្នាយ៉ាងអញ្ចឹងអ្នកណាក៏មិនអាចគ្មានអ្នកណាបានដែរហើយអាចមើលឃើញគ្នាទៀតផងណាគេគឺមានបន្លាប្រមាណអូនប្រកាសជាដឹងច្បាស់នៅក្នុងចិត្តគេបន្លារបស់អូននៅត្រង់ណាគេក៏ដឹងច្បាស់ដែរហើយនេះពាក្យឈឺចាប់ដែលអូននិយាយមុននេះប្រហែលជាអ្វីទេប្រហែលជាព្រោះតែអូនយល់ច្បាស់ពីគេអូនដឹងច្បាស់ថាគេគឺចង់និយាយអ្វីឬមួយក៏គេចង់និយាយអ្វីអូនគ្រាន់តែមិនចង់ស្ដាប់ឮពាក្យដែលធ្វើអូនឈឺចិត្តតែប៉ុណ្ណោះហើយនេះទើបអូនដណ្ដើមមុនមួយជំហាននិយាយចេញមកមុនពេលដែលគេនិយាយនេះមិនមែនជាភាពអាត្មានិយមទេនេះគឺជាការការពារខ្លួនគឺដូចជាភាពឯការបស់គេយ៉ាងអញ្ចឹងក៏ជាការការពារខ្លួនមួយយ៉ាងដែរដែលអូនត្រូវដឹងផងណា
អ្នកកំឡោះហើយចង់ទិញសៀវភៅមួយក្បាលនេះ លោកសាស្ត្រាចារ្យជី ឯងគឺ លោកគ្រូនេះគឺជាហួយនេះគឺសាស្ត្រាចារ្យជី លោកសាស្ត្រាចារ្យខ្ញុំយាកជាហួយ គឺឯងមនុស្សដែលជូនសៀវភៅមកលើក យាកជាហួយ មិនហើយអាយុច្រើនខួរក្បាលក៏មិនល្អ សួស្តីលោកសាស្ត្រាចារ្យជី សួស្តី 晨曦绽放出一朵花语，家里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你在一起。阵雨轻轻地远远地飘出了天际，也带走我蓝色和多云的回忆。雨绽放出晴朗如歌的风景，也看见你连如星辰的眼睛，它温暖我的笑容，倾听我真实的声音，给我最温柔的回应。看见了你的心。